ការប្រឡងប្រចាំនិយាយភាសាអង់គ្លេសឆ្នាំ2014ថ្នាក់ជាតិការប្រឡងប្រចាំនេះគឺជាលើកទី2ហើយដែលការប្រកួតនេះគេឲ្យឈ្មោះថា Springboard បាទ spring board ការ anyway, ប្រឡងបែបលក្ខណៈនិតិកៈរដូវប្រឡងប្រចាំហ្នឹងរដូវរំហើយរដូវលងាអញ្ចឹងបាទការប្រឡងនេះគឺក្រោមការត្រួតពិនិត្យដោយក្រសួងអប់រំក្រសួងបរិស្ថាននិងគ្រប់គ្រងដោយស្ថានទូតអង់គ្លេសប្រចាំនៅកម្ពុជាយើងតាមកញ្ញាជាងស្រីនាងដែលជាបុកលើកដំណាក់ដំណងការប្រកួត spring board បាននិយាយប្រាប់ទូទាំងមាសថាបំណងសំខាន់នៃការប្រកួតប្រចាំនេះគឺដើម្បីអភិវឌ្ឍសមត្ថភាពប្រជាពលរដ្ឋណាកម្ពុជាយើងឲ្យមានភាពក្លាហានក្នុងការប្រាប្រាស់ភាសាអង់គ្លេសដើម្បីបង្ហាញនូវ សាធារណៈទាំងក្នុងនិងក្រៅប្រទេសឲ្យឃើញថាយុវជនខ្មែរហ្នឹងក៏មានសមត្ថភាពនិយាយភាសាអង់គ្លេសបានល្អដែរសម្រាប់យកទៅប៉ះប្រាស់ក្នុងការទំនាក់ទំនងនិងការងារអាជីពអីផ្សេងៗនៅទីទៀតបាទហើយបេក្ខជនដែលចូលប្រកួតហ្នឹងមានចំនួន35សកលវិទ្យាល័យនិងវិទ្យាស្ថាននៅ ក្នុងទីក្រុងភ្នំពេញនិងតាមបណ្ដាខេត្តនានាចម្ពោះប្រធានបទដែលពួកគេលើកយកមកប្រគួតនោះមានវិស័យអប់រំបរិស្ថានការអប់រំស្រ្តីនិងបញ្ហាសេដ្ឋកិច្ចហើយការប្រគួតនេះគឺថាមាន3ជុំហើយជុំទី3គឺជាជុំបដិប្រធឲ្យបដ лай ពីនរវ័នក្នុងការប្រគួតបើសិនជាអ្នកដែលជាប់លេខ1នឹងទទួលបានពីនរវ័នដំណើរកម្សាន្តទៅចក្រភពអង់គ្លេសចំនួន2សប្តាហ៍អេចង់ដាក់ពីដែរនេះបាទហើយលេខ2គឺថាទៅសង្ឃបូរី1សប្តាហ៍និងលេខ3ទៅប្រទេសថៃឬក៏ប្រទេសវៀតណាមចំនួន5ថ្ងៃ លក្ខខណ្ឌដូចមិនមានអីតੰរងទេជាសិស្សជានិស្សិតហើយជាជន់ចិត្តខ្មែរយើងប៉ណ្ណឹងតោះទៅដាក់គេហើយប៉ណ្ណេះណាចេះអង់គ្លេសរៀនចប់បុកវាន់ខ្លះដែរបុកវាន់ញុំបុកធំបាទអរគុណអញ្ចឹងសូមអញ្ជើញបងប្អូនយុវជនអ្នកតាក់ទងទៅអ្នករៀនចំកម្មវិធីដើម្បីចូលរួមប្រកួតអភិវឌ្ឍសមត្ថភាពទាំងអស់គ្នាបាទបាទអរគុណហើយ